ស្រទាប់ទី4គឺយើងដាក់សកៃដូងអញ្ចឹងវានឹងញាស់ហើយ។ហើយកដោបនេះដោយសារយើងទុកវារយៈពេល5ថ្ងៃហើយដោយសារយើងអប់វាហើយបន្តទៀតយើងរៀបចំយកទៅភ្ញាស់ទៅប្រហែលជា3ថ្ងៃអីចាប់ផ្ដើមញាស់ណាបាទនេះ3ថ្ងៃចាប់ផ្ដើមញាស់បាទឬក៏យូរបំផុត5ថ្ងៃចាប់ផ្ដើមញាស់បាទនេះសកម្មភាពក្រុមការងារគាត់រៀបចំនេះចកអាសូឡាល្អណាស់មើលនេះល្អណាស់នៅក្នុងនេះបាទអញ្ចឹងបងប្រុសបងស្រីឃើញហើយនៅក្នុងកសិដ្ឋាន400មានចិញ្ចឹមសត្វចម្រុះនៅទីនេះតែម្ដងបាទហើយបងប្អូនឃើញដែកនេះយើងរៀបចំចាស់ចាស់មកយើងឆ្នៃធ្វើរោងកដោបឲ្យបានច្រើនបន្តិចឲ្យបាន4រោងឬក៏5រោងទៅយើងអាចប្រមូលផលបានណាបាទអញ្ចឹងបងប្អូនបងស្រីមើលនេះឃើញកដោបច្រើនមែនទែនរាប់ពាន់រាប់ម៉ឺនណានេះណារាប់ពាន់រាប់ម៉ឺនឡើងណែនក្តាំងតែម្ដងហើយបច្ចេកតិចការចិញ្ចឹមអ្វីក៏ដោយតើអាសាហើយហត់មួយការងារអាសាហត់ឲ្យដាក់ចិត្តសំខាន់គឺដាក់ចិត្តធ្វើបើថាអត់ដាក់ចិត្តធ្វើទេគឺធ្វើអត់ទៅមុខទេបាទអញ្ចឹងខ្ញុំចែករំលែកជូនបងប្រុសបងស្រីខ្លីៗប៉ុណ្ណឹងបាទនេះគឺរៀបចំភ្ញាស់ហើយបាទនេះឃើញសពងកដោបណាសពងកដោបនេះបាទអានេះសកៃដងបាទ។